រឿងរន្ធត់ស្នេហ៍មនុស្សស្នេហ៍ខ្មោចរឿងនេះគឺជារឿងរបស់អ៊ំស្រីស្រីដែលអ៊ំស្រីមានស្រុកកំណើតនៅក្នុងស្រុកទៀនស្វាយខេត្តកណ្ដាលអញ្ចឹងសាច់រឿងនេះមិនមែនកើតឡើងនៅក្នុងស្រុកទៀនស្វាយទេគឺកើតឡើងនៅក្នុងទឹកដីនៃពោចិនតុងអេដមីនក៏សូមគោរពជម្រាបសួរបងប្អូនអ្នកពោចិនតុងឬក៏ផ្ញើសាច់រឿងនេះជូនចំពោះបងប្អូនអាជីវករអ្នកលក់អ្នកដូរទាំងអស់គ្នានៅក្នុងផ្សារពោចិនតុងតើបងប្អូនសុខសប្បាយទេអេដមីនក៏សូមផ្ញើការគោរពរាប់អានពីចម្ងាយផងសាច់រឿងផ្ញើជូនអ្នកផ្សារពោចិនតុងពេលអស់ម៉ូយឬក៏ម៉ួយស្បើយនៅវេលាថ្ងៃត្រង់ហ្នឹងបើកស្ដាប់លេងលេងទៅក្រែងបានគេងលក់មួយផាំងអីភ្ញាក់ឡើងគឺឆ្លាស់ភ្នែកអាយលក់ដូរបន្តទៀតអញ្ចឹងណាអញ្ចឹងរឿងនេះកើតឡើងកាលពីឆ្នាំ1991បើរៀបរាប់ទៅឆ្នាំ1991ហ្នឹងអេដមីនដឹងក្តីហើយតែគ្រាន់តែថាមិនច្បាស់អញ្ចឹងណាបងប្អូនដឹងត្រឹមតែថាកាលនោះលោកពូរបស់អេដមីនក៏បានហៅឪពុករបស់អេដមីននឹងឲ្យទៅបោកផ្ទះនៅម្ដុំទឹកថ្លាគាត់ថាផ្ទះនៅម្ដុំហ្នឹងនៅមានទំនេរឲ្យអេដមីននឹងបើសុំទោសឲ្យឪពុកអេដមីននឹងគាត់ទៅបោកនៅផ្ទះនៅភ្នំពេញនឹងគេទៅកាលនោះឪពុកអេដមីននឹងគាត់អត់ព្រមទៅទេលោកពូអេដមីននឹងគាត់ធ្វើជាទាហានសាក់3ណាបងប្អូនសាក់3សាក់4អញ្ចឹងគាត់អាចមើលកន្លែងឲ្យឪពុករបស់អេដមីនត្រូវជាបងរបស់គាត់នោះមើលកន្លែងសំគួរអញ្ចឹងទៅតែឪពុកអេដមីននឹងគាត់អត់ទៅទេគាត់ថាពិបាកនៅណាស់ភ្នំពេញអីអញ្ចឹងទៅគាត់ថានៅស្រុកស្រែនេះស្រួលជាងធ្វើស្រែមកហ្នឹងផ្គត់ផ្គង់ជីវភាពងាកទៅត្រីសាច់ហ្នឹងវាអាចរកបានក្បែរក្បែរផ្ទះអញ្ចឹងណាអញ្ចឹងគាត់អត់ទៅអញ្ចឹងក៏មានបងប្អូនខ្លះលោកបានទៅបោសសម្អាតផ្ទះនៅហូចនៅរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងក៏មានដែរអ្នកខ្លះក៏គាត់ផ្លាស់ទីលំនៅផងដែរអញ្ចឹងមុននឹងរៀបរាប់សាច់រឿងរបស់អ៊ំស្រីស្រីពឹកស្ដាអេដមីនក៏សូមជម្រាបជូនបងប្អូនបន្តិចដោយជម្រាបជូនបងប្អូនមិនមែនថាអួតបងប្អូននេះទេតែនិយាយពីបងប្អូនប្រុសម្នាក់តែបងប្អូនរបស់បងប្អូនប្រុសមាន account Telegram ឈ្មោះថាសុវណ្ណមើលឈ្មោះឲ្យពេញតិចសិនបងប្អូនឈ្មោះរបស់គាត់លេងសុវណ្ណអសំតោលេងសវណ្ណរាជឈ្មោះពេញណាលេងសវណ្ណរាជម៉ោង12:12នាទីបងប្រុសរបស់គាត់ហ្នឹងផ្លឹកប្រហែលជា4ទៅ5ម៉ោងមុនអញ្ចឹងណាឬក៏អាចយូរជាងហ្នឹងអេដមីនមិនបានសួរគាត់ច្បាស់ទេតែម៉ោង12:12នាទីហ្នឹងគាត់ខលមកអេដមីនឲ្យអេដមីនហ្នឹងទៅរកលេខទូរស័ព្ទឬក៏សួរអេដមីនថាមានស្គាល់លេខទូរស័ព្ទលោកយាយដែរអត់បងប្អូនរបស់គាត់នឹងផ្លឹកហើយឥឡូវនេះមានបងប្អូនសាច់ញាតិមកជុំគ្នានៅលើផ្ទះអញ្ចឹងណាអញ្ចឹងអ្វីដែលបងប្អូនចង់ឲ្យអេដមីនទៅដល់ផ្ទះលោកយាយនៅពាក់កណ្ដាលអាធ្រាត្រនេះគឺគ្រាន់តែចង់ដឹងថា
អ្នកដែលផ្លឹកហ្នឹងនៅរស់ឬក៏យ៉ាងណាដោយគ្រូពេទ្យហ្នឹងគាត់លែងហ៊ានមើលឲ្យបញ្ជូនមកផ្ទះវិញអញ្ចឹងណាអញ្ចឹងនេះគឺជាអ្វីដែលអេដមីនចង់ជម្រាបជូនបងប្អូនថាបងប្អូនប្រុសឲ្យអេដមីនទៅហ្នឹងអេដមីនមិនថាអីទេអេដមីនក៏ព្រមទៅតែដូចបងប្អូនដឹងហើយថាអេដមីនខ្លាចខ្មោចអញ្ចឹងម៉ោង12:12នាទីនោះបងប្អូនដឹងហើយថាកំពុងពេញណាកំពុងពេញខ្មោចចេញចេញទៅតាមផ្លូវនេះចេញទៅតាមផ្លូវនោះរួចអាបហ្នឹងក៏ចេញស្មើនឹងដែរអេដមីនទៅទាំងបថយទៅទាំងបថយយ៉ាងម៉េចថាឥឡូវនេះគ្នាវល់កទៅហើយបើសិនជាមិនសង្គ្រោះក៏មិនកើតអញ្ចឹងមានតែបថយទៅមួយជើងណាបងប្អូនទៅម្នាក់ឯងលោបលោបទៅដល់ផ្ទះលោកយាយដោយប្រើពេលហ្នឹងបើជិះពេលថ្ងៃប្រហែលជា15នាទីរួចជិះពេលយប់ខ្លាចខ្មោចផងលឿនដែរប្រហែលជាមិនដល់10នាទីទៅក៏បានទៅដល់ផ្ទះលោកយាយពេលនោះក៏អេដមីនសុំលេខទូរស័ព្ទអ្នកដែលដូចថាគាត់ឧស្សាហ៍ដាំបាយឬក៏មើលថែអ្នកជំងឺនៅផ្ទះលោកយាយហ្នឹងសុំលេខគាត់ហើយក៏ឲ្យគាត់ទៅហៅលោកយាយអញ្ចឹងទៅអេដមីនមិនហ៊ានហៅគាត់ទេពីព្រោះអីថាយប់ហើយអញ្ចឹងបានលេខទូរស័ព្ទខលជួបលោកយាយរួចហើយក៏ឲ្យប្អូនប្រុសម្នាក់ហ្នឹងគាត់បានជួបណាលទ្ធផលយ៉ាងណាទៀតអេដមីនអត់ដឹងទេតែអេដមីនបញ្ជាក់អ្វីដែលអេដមីនជួយបាននឹងគឺជួយតែបើលើសពីសមត្ថភាពអេដមីននឹងអេដមីនអត់មានអីជួយទេជួយជាលុយយកានឹងអត់មានទេរាល់ថ្ងៃនេះដូចថាបានតែមករស់អញ្ចឹងណាពេលខ្លះក៏ខ្វះខាទៀតផងអញ្ចឹងហើយបើសិនជាជួយជាពេលវេលាជួយជាកម្លាំងជួយជាគំនិតដែលអាចជួយបានអញ្ចឹងសង្ឃឹមថាប្អូនប្រុសបានជួបលោកយាយហើយនឹងបានជាដំណឹងល្អណាដោយសារតែអ្នកផ្លឹកហ្នឹងគឺរាងកាយរបស់គាត់នៅមានកម្ដៅឬក៏ដៃជើងរបស់គាត់រាងកាយរបស់គាត់នៅទន់មិនរឹងអញ្ចឹងណាអញ្ចឹងអាចនឹងមានដំណឹងល្អហើយលោកយាយនោះគាត់បានសួរតាមធម្មតាគាត់ព្យាករឲ្យបងប្អូនដែលធ្លាប់ព្យាករគាត់អត់សួរថ្ងៃខែឆ្នាំកំណើតទេតែសម្រាប់អ្នកផ្លឹកអញ្ចឹងគឺគាត់សួរថ្ងៃខែឆ្នាំកំណើតអេដមីនសួរគាត់ទៅថាហេតុអីបានជាត្រូវសួរថ្ងៃខែឆ្នាំកំណើតគាត់ប្រាប់ថាទាល់តែមានថ្ងៃខែឆ្នាំកំណើតឲ្យពិតប្រាកដទើបអាចមើលថ្ងៃអន្សារបានតែបើសិនជាអត់មានទេមិនអាចមើលថ្ងៃអន្សារបានទេអញ្ចឹងប្អូនប្រុសនោះបើសិនជាផុតថ្ងៃអន្សារនឹងអាចរស់តែបើសិនជាមិនផុតថ្ងៃអន្សារនឹងទេអាចនឹងទៅរហូតអញ្ចឹងណាបងប្អូនអញ្ចឹងចាស់ចាស់គាត់តែងតែប្រាប់ថាដែរថាមនុស្សយើងម្នាក់ម្នាក់សុទ្ធតែមានថ្ងៃអន្សារអញ្ចឹងអ្វីដែលអេដមីនរៀបរាប់ជូនបងប្អូននេះគឺចង់ជម្រាបជូនបងប្អូនថាអេដមីនយុគនេះអត់ខ្លាចខ្មោចទេពីព្រោះអីថាហ៊ានចេញទៅម៉ោង12:12នាទីហ៊ានចេញទៅមិនមែនធម្មតាទេរួចកាលពីមុននោះម៉ោង7ម៉ោង8ហ្នឹងគឺបិទទ្វារដាក់កលឹកហើយអត់ហ៊ានចេញទៅក្រៅទេខ្លាចខ្មោចរួចយប់នេះហ៊ានចេញទៅអញ្ចឹងបានន័យថាអេដមីនហ្នឹងប្រហែលជាអាចនឹងចិត្តជោគជ័យឲ្យមើលទៅនោះអញ្ចឹងរៀបរាប់ប៉ុណ្ណឹងទៅចោះចូលមកសាច់រឿងរបស់លោកអ៊ំស្រីអ៊ំស្រីស្រីហើយលោកអ៊ំចឹងបងប្អូនច្រឡំអ៊ំប្រុសតាមពិតគាត់ស្រីទេគាត់ឈ្មោះស្រីគាត់ជាអ្នកលក់នំ
កាលឆ្នាំ91ណាបងប្អូនឬក៏ឆ្នាំ90គុតនោះគាត់មិនសូវជាច្បាស់ទេតែគាត់ថាចន្លោះ91 90គុតហ្នឹងគាត់លក់នំលក់នំនៅម្ដុំផ្សារពោចន្ទងអញ្ចឹងគាត់ប្រកបមុខរបរលក់នំគាត់ប្រាប់ថាសម័យនោះមានបានហ្នឹងមិនសំខាន់ទេអ្វីដែលសំខាន់ហ្នឹងគឺក្រពះអ្វីដែលសំខាន់ហ្នឹងគឺរស់រកប្រកបមុខរបរផ្សេងផ្សេងធ្វើម៉េចឲ្យតែបានកូនហូបចុកនោះបានតែមករស់មករស់ក៏បានដែររឿងសល់លុយសល់កាក់មានបាននោះគឺមិនដឹងយកទៅធ្វើអីទេពីព្រោះអីថាម្នាក់ម្នាក់ទើបតែរួចពីសង្គ្រាមអញ្ចឹងណាកាលពីជំនាន់ដើមមុនសម័យសង្គ្រាមនោះគាត់ប្រាប់ថាពូជពងវងត្រកូលរបស់គាត់នឹងមានណាស់តែរបស់គាត់ក៏ធូរធារក៏មានស្ដុកស្ដំយាយរបស់គាត់ក៏មានស្ដុកស្ដំទាំងខាងឪពុកខាងម្ដាយរីឯឪពុកម្ដាយរបស់គាត់ហ្នឹងក៏ជាអ្នកស្ដុកស្ដំដល់ទៅពេលសម័យសង្គ្រាមចូលមកហ្នឹងម្នាក់ម្នាក់លុយកាក់ហ្នឹងក៏គេលែងចាយរួចមាសទុកឯណាឯណីក៏ត្រូវបាត់បង់ត្រូវគេចម្លៀសឲ្យទៅឯនេះទៅឯនោះដូចថាវេទនីណាបងប្អូនដែលលោកយាយលោកតាដែលកើតចំនួនហ្នឹងប្រកាសណាឬក៏គាត់តន់ចំនួនហ្នឹងគាត់ដឹងច្បាស់ណាស់អេដមីនកើតមិនតន់គេថារៀបរាប់ទៅបានត្រឹមតែនិយាយតាមចាស់ចាស់អញ្ចឹងណាពីព្រោះអីថាប្រហែលជាអេដមីនស្លាប់មុនសម័យប៉ុលពតឬក៏ស្លាប់សម័យប៉ុលពតហ្នឹងក៏មិនដឹងដែរអញ្ចឹងពេលដែលបែកពីសម័យសង្គ្រាមមកគាត់ប្រាប់ថារឿងមានបានមិនដឹងយកទៅធ្វើអីទេពីព្រោះអីធ្លាប់មានហើយត្រូវរលាយទៅវិញដោយសារតែប្រទេសជាតិនឹងកើតសង្គ្រាមអញ្ចឹងហើយគាត់ក៏មិនខ្វាយខ្វល់រឿងមានរឿងបានបានត្រឹមតែថារកចិញ្ចឹមកូនឲ្យទៅរស់រស់ទៅបានហើយរួចដល់ទៅពេលអញ្ចឹងទៅក៏មកដល់ឆ្នាំ91គាត់បញ្ជាក់ណាគាត់លក់នំមកដល់ឆ្នាំ91ហ្នឹងគាត់ឃើញមានគ្រួសារមួយហ្នឹងអត់មានកូនមានចៅអីទេរស់នៅតែពីរនាក់ប្តីប្រពន្ធតែមិនដឹងថាជាប្តីប្រពន្ធពិតប្រាកដឬក៏បង្រត់គ្នាមកពីណាទេមកនៅម្ដុំផ្ទះគាត់ហ្នឹងហួចនៅម្ដុំផ្ទះគាត់ហ្នឹងកាលនោះមិនចង្អៀតដូចឥឡូវទេគាត់ប្រាប់ថាផ្ទះអាចរំលងគ្នាបានមានដីនៅសល់ទំនេរមានដីខ្លះទៀតទៅក៏មានផ្ទះតូចល្មមមានដីខ្លះទៅក៏មានផ្ទះធំអីអញ្ចឹងណាមានមួយជាន់ពីរជាន់អញ្ចឹងទៅក៏គាត់ឃើញគ្រួសារមួយនឹងទៅនៅផ្ទះតូចល្មមផ្ទះនេះជាផ្ទះទៀមថ្មមានរៀបចំកាលតែគាត់មិនទាន់ចូលនៅផ្ទះនោះមិនគួរនៅទេដល់ទៅពេលគាត់ចូលនៅគាត់នាំគ្នារៀបចំបោសសម្អាតអញ្ចឹងទៅមើលទៅតំណងនៅរួចមើលគ្រួសារនឹងទៅមានសេចក្តីសុខដោយថាសុភមង្គលអញ្ចឹងណាបងប្អូនតែងតែញញឹមញញែមឃើញធ្វើអីធ្វើជាមួយគ្នាដល់តែពេលអញ្ចឹងទៅក៏រស់នៅបានប្រហែលជា3ខែ3ខែហ្នឹងក៏តាមមើលទៅក៏ថា3ខែហ្នឹងបាត់ប្តីមិនដឹងទៅឯណាទៅឃើញតែប្រពន្ធអញ្ចឹងគាត់នឹកថាប្រហែលជាប្តីហ្នឹងទៅធ្វើការនៅកន្លែងនេះកន្លែងនោះឆ្ងាយពីប្រពន្ធហើយមើលទៅនោះអញ្ចឹងប្រពន្ធរបស់គាត់ហ្នឹងក៏រស់នៅម្នាក់ឯងរស់នៅម្នាក់ឯងគាត់ចាំមើលគាត់អ្នកលក់នំអញ្ចឹងទៅពេលដែលគាត់ដើរកាត់គាត់តែងតែសួរថាក្មួយអើយទិញនំដែរអត់ដូចពេលខ្លះក៏ទិញគាត់ពេលខ្លះក៏មិនទិញគាត់ទេ
អញ្ចឹងពេលដែលគាត់ឃ្លាំមើលអញ្ចឹងទៅបានរយៈពេល6ខែ6ខែហ្នឹងអត់ឃើញប្តីហ្នឹងមកទេអញ្ចឹងប្រពន្ធនោះក៏នៅផ្ទះម្នាក់ឯងស្រាប់តែប្រហែលជាកន្លះខែមួយខែមកក្រោយទៀតហ្នឹងក៏បាត់ប្រពន្ធហ្នឹងអត់ឃើញទេមិនដឹងថាទៅតាមប្តីឬក៏ទៅណាមកណាអញ្ចឹងវេលានោះឯងគាត់ប្រាប់ថាពេលដែលបាត់ប្រពន្ធមិនឃើញនៅផ្ទះអញ្ចឹងទៅគាត់ក៏មិនហ៊ានទៅមើលផ្ទះគេមិនហ៊ានទៅសួរនាំអីទេអញ្ចឹងពេលដែលមិនហ៊ានទៅសួរនាំហ្នឹងក៏មានអ្នកផ្សេងទៀតដូចថាគេមិនបានដឹងអីណាបងប្អូនគេមិនបានដឹងគេក៏មកមើលផ្ទះដឹងរួចហើយគេបំរុងនឹងបោសសម្អាតស្នាក់នៅអញ្ចឹងណាដល់តែពេលអញ្ចឹងទៅគេឃើញមានអ្នកសម្អាតហើយក៏គេត្រឡប់ទៅវិញគេអត់ហ៊ានមកនៅផ្ទះនឹងទេដល់តែពេលមួយរយៈក្រោយទៀតប្រហែលជាមានបងប្អូនគេនៅក្បែរនឹងដែរគេឲ្យមកបោសនៅដោយសារតែអត់មានមនុស្សនៅអញ្ចឹងណាបងប្អូនវេលានោះក៏មានបងប្អូនគេទៅមកបោសសម្អាតផ្ទះនឹងនៅដល់តែពេលចូលទៅសម្អាតហ្នឹងស្រាប់តែទៅដល់ហ្នឹងឃើញសំលៀកបំពាក់ឃើញសំលៀកបំពាក់ហ្នឹងគឺនៅទាំងអស់ហូចសំលៀកបំពាក់នៅទាំងអស់ក៏ឃើញសពឃើញសពមនុស្សស្រីម្នាក់ហ្នឹងប្តីទៅចោលបាត់ហ្នឹងនៅទៅប្រពន្ធនៅយូរយូរមិនដឹងថាបាយទឹកឯណាឯណីអញ្ចឹងទៅក៏ស្លាប់ហូចស្លាប់ហ្នឹងរកមូលហេតុអត់ឃើញទេបងប្អូនទាំងហើយថាចំនួនហ្នឹងដូចថាច្បាប់ហ្នឹងក៏មិនទាន់ជាតឹងតែងការរៀបចំប្រទេសជាតិហ្នឹងក៏មិនទាន់បានមានច្បាប់មានក្រឹតក្រមត្រឹមត្រូវអញ្ចឹងណាអញ្ចឹងហើយអ្នកណាស្លាប់ក៏ស្លាប់ទៅអ្នកណានៅនឹងក៏ប្រឹងរស់បន្តទៀតទៅរួចដល់តែពេលស្លាប់អញ្ចឹងទៅមិនដឹងថាបងប្អូនសាច់ញាតិនៅឯណាទេអ្នកដែលគាត់ចូលទៅគាត់ឃើញនោះគាត់ក៏ធ្វើបន់ឲ្យអញ្ចឹងណាបងប្អូនតែបន់នោះមិនបន់ថានិមន្តប្រសងរៀបចំពិធីបន់តាំងមួយយប់ពីរយប់ឯអត់ទេគ្រាន់តែមានអ្នកដែលគាត់ធ្លាប់បួសធ្លាប់រៀនចេះធម៌អាវិន័យអញ្ចឹងទៅគាត់ក៏បានធ្វើពិធីបូជាសពហ្នឹងតាមប្រពៃណីខ្មែរយើងទៅរួចហើយក៏អ្នកដែលបំរុងនឹងបោសផ្ទះហ្នឹងនៅក៏លែងហ៊ាននៅឃើញខ្មោចស្លាប់នៅក្នុងផ្ទះហ្នឹងអញ្ចឹងណារួចដល់ទៅពេលមិនហ៊ាននៅអញ្ចឹងក៏ផ្ទះនឹងຕົកចោលរហូតមកដល់ឆ្នាំ92ឆ្នាំ92ហ្នឹងអ៊ំស្រីគាត់មើលទៅថាអត់មានអ្នកណានៅទេអញ្ចឹងគាត់ក៏ហៅឲ្យបងរបស់គាត់នៅឯស្រុករបស់គាត់នោះស្រុកគៀនស្វាយនោះកំពុងតែធ្វើចំការសុកសុកហ្នឹងហៅមកឲ្យបោសផ្ទះនឹងនៅអូចវេលានោះបងរបស់គាត់ហ្នឹងនឹកឃើញថាកូនច្រើនអញ្ចឹងបើមានផ្ទះនៅទំនេរគាត់បោសមួយនៅអញ្ចឹងណាគ្រាន់បានថាបើគាត់នៅក្តីមិននៅក្តីក៏បងរបស់គាត់អ៊ំស្រីស្រីនេះគាត់មើលថែឲ្យអញ្ចឹងណាវេលានោះគាត់ក៏នាំប្រពន្ធកូនរបស់គាត់មកស្នាក់នៅមួយរយៈរៀបចំផ្ទះនឹងអញ្ចឹងពេលដែលមកស្នាក់នៅនឹងគាត់ទៅថាចំនួននោះបងប្អូនដឹងហើយថានិមន្តប្រសងនឹងក៏មិនដឹងទៅនិមន្តឯណារោគអាចារ្យនឹងក៏មិនដឹងទៅរោគឯណាអញ្ចឹងមានតែឧបកិច្ចមាត់នឹងមាត់ឧបកិច្ចគឺថាប្តីក៏ឧបកិច្ចអញ្ចឹងទៅប្រពន្ធក៏ឧបកិច្ចអញ្ចឹងទៅ
អ៊ំស្រីស្រីនេះក៏ឧបកិច្ចអញ្ចឹងទៅថាឥឡូវនេះអស់លោកបានស្លាប់ទៅហើយទៅរកភពកំណើតទៅទុកផ្ទះហ្នឹងឲ្យកូនចៅចំនួនក្រោយគ្នាបានស្នាក់ផ្ទះបាននៅអញ្ចឹងណាអញ្ចឹងម្នាក់ម្នាក់នាំគ្នាឧបកិច្ចអញ្ចឹងរួចហើយក៏សម្អាតផ្ទះលាងដោះសាប៊ូឲ្យណាយដៃពេញទឹកពេញដីឲ្យស្អាតបានអញ្ចឹងទៅក៏បងរបស់គាត់ហ្នឹងគឺថាគាត់សាកសម្រានមើលតើមានរឿងរថយន្តអីអត់ពេលនោះគាត់ឲ្យកូនរបស់គាត់ហ្នឹងមកស្នាក់នៅផ្ទះអ៊ំស្រីស្រីចំណែកគាត់ទៅជាមួយប្រពន្ធគាត់ហ្នឹងទៅសម្រាននៅផ្ទះហ្នឹងរួចដល់ទៅពេលទៅសម្រាននៅផ្ទះហ្នឹងគាត់ត្រាប់ថាខ្មោចឡងសាហាវណាឡងសាហាវយ៉ាងម៉េចថាពេលដែលគាត់សម្រានលក់ហ្នឹងមកទាញដៃគាត់ហ្នឹងទម្លាក់ក្រែទម្លាក់ក្រែរួចផ្ទះគេថារៀបជាសាបស៊ីម៉ងនោះធ្លាក់ក្រែគាត់ប្រាប់ថាក្បាលរបស់គាត់ហ្នឹងបោកជាមួយនឹងស៊ីម៉ងខាងក្រោមស្ទើរសន្លប់រួចរំពេចនោះគាត់ស្មានថាយាយរបស់គាត់ហ្នឹងជាអ្នកទាញដៃមើលទៅយាយរបស់គាត់កំពុងតែសម្រានអញ្ចឹងអ្នកណាជាអ្នកទាញដៃអញ្ចឹងមានតែខ្មៅនៅក្នុងចិត្តអញ្ចឹងណារួចហើយនឹងគាត់ដូចថាបាត់វិលពេលគាត់ធ្លាក់បោកក្បាលណាបងប្អូនដែលមានសំស្មារតោះបោកក្បាលគាត់ឡើងវិលបសាយប្រសាទឬក៏និយាយឲ្យចំអេតមានសំស្មារតោះថាធ្លាក់ទៅវិលខួរអញ្ចឹងណាអញ្ចឹងគាត់ងើបអង្គុយបាត់វិលបាត់ងងឹតមុខឲ្យគាត់ក៏ឡើងមកលើក្រែវិញរួចឡើងមកលើក្រែស្មានតែយាយរបស់គាត់នឹងធាក់គាត់ទម្លាក់ទាញគាត់ទម្លាក់មើលយាយរបស់គាត់សម្រាប់លងលក់អត់ដឹងរឿងអីទេអញ្ចឹងរំពេចនោះគាត់ក៏មើលឆ្វេងមើលស្ដាំនោះគាត់ប្រាប់ថាសំបីតែវាំងណូនបាំងក្រែណាពេលដែលគាត់ស្រាយយកទៅមូពាក់ជាមួយទៅបង្អួចនោះមើលទៅដូចខ្មោចអញ្ចឹងរួចក៏លេចទៅផ្លូវចូលមកមើលទៅឃើញសស្ទងស្ទងគាត់ស្មានថាជាខ្មោចសម្លឹងយូរយូរទៅជាបាវក្រចៅណាបងប្អូនបាវក្រចៅនោះវាត្រូវថ្ងៃអញ្ចឹងទៅវាឡើងសប្រយរបស់វានោះមើលពីចម្ងាយស្មានថាជាខ្មោចក៏ប៉ុន្តែគាត់ឆ្ងល់ណាថាកន្លែងណាក៏ដោយឲ្យតែរៀងលងិតមើលទៅហ្នឹងគឺដូចខ្មោចទាំងអស់អញ្ចឹងគាត់បែបរៀងភ័យខ្លាចគាត់ក៏ដូរកន្លែងគ្នាសម្រានឲ្យប្រពន្ធរបស់គាត់ហ្នឹងសម្រាននៅខាងនេះម្ដងគាត់ទៅក្បែរជញ្ជាំងម្ដងដល់តែពេលគាត់កំពុងតែសម្រាននៅក្បែរជញ្ជាំងហ្នឹងគ្រាន់តែថាដេកបំរុងនឹងលក់រលីវទៅហើយស្រាប់តែមិនដឹងថាអ្នកណាទេភ្លាមនោះគាត់ស្មានថាប្រពន្ធគាត់ហ្នឹងរុញក្បាលគាត់តែមានសំស្មារតោរុញក្បាលគាត់ឲ្យទៅកិច្ចជាមួយជញ្ជាំងគាត់ប្រាប់ថាលន់ចូលទៅក្តឹងអញ្ចឹងទៅគាត់ប្រាប់ថាវិលខួរម្ដងទៀតហើយអ៊ំប្រុសនោះអត់មានសំស្មារតោគាត់វិលខួរម្ដងទៀតអញ្ចឹងទៅថាគាត់ត្រូវធ្ងន់ធ្ងរនោះអញ្ចឹងគាត់ក៏សង្ងមមួយសន្ទុះរួចហើយគាត់មើលទៅយាយរបស់គាត់អ៊ំស្រីគាត់សម្រានលងលក់អត់ដឹងរឿងអីទេបងវិលទៅខាងណាគឺបែរទៅខាងហ្នឹងអញ្ចឹងរំពេចនោះអ៊ំប្រុសនោះទៅថាគាត់ឈឺក្បាលសំទោសបងប្អូនគាត់ឈឺប្រកែកគាត់ចាស់អញ្ចឹងនិយាយក្បាលនិយាយខួរហាក់បីដូចជាមិនសមរម្យក៏សុំបងប្អូនដាក់នៅគ្រួផងអញ្ចឹងគាត់ឈឺប្រកែកគាត់ពេលគាត់ក៏ក្រោកអង្គុយផ្អែកជញ្ជាំងក៏លេចទៅចំវាំងណូនដែលភ្ជួរជាមួយនឹងបង្អួចហ្នឹងស្រាប់តែឃើញ
រូបរាងទៅជាខ្មោចអញ្ចឹងណាបងប្អូនមើលទៅថាមានមុខមានមាត់មានភ្នែកមានសក់ដល់តែពេលគាត់សម្លឹងយូរយូរទៅវាងណោគាត់ងាកភ្នែកចេញក៏លែងទៅមកផ្លែទៀតរូបរាងជាខ្មោចអញ្ចឹងគាត់ចាប់ផ្ដើមសង្ស័យថាផ្ទះនេះមិនស្រួលទេរួចដល់តែពេលសង្ស័យថាផ្ទះមិនស្រួលអញ្ចឹងទៅគាត់ក៏លែងហ៊ានសម្រានណាបងប្អូនអង្គុយងោកផ្អែកជញ្ជាំងនឹងអញ្ចឹងទៅទ្រាំមិនបានប្រហែលជាកន្លះម៉ោងក្រោយមកនោះគាត់ប្រាប់ថាបើសិនជាខ្មោចធ្វើបាបគាត់ទៀតប្រហែលជាគាត់លែងសម្រានហើយអញ្ចឹងលោកសាសម្រានម្ដងទៀតរួចពេលនោះគាត់យកខ្នើយនេះយកទៅបាំងជាមួយជញ្ជាំងគាត់ខ្លាចខ្មោចរុញប្រកែកគាត់ខ្ទប់ជាមួយជញ្ជាំងធ្វើឲ្យគាត់ងឹតមុខវិលក្នុងក្បាលរបស់គាត់ណាអញ្ចឹងវេលានោះបងប្អូនណាពេលដែលគាត់ការពីរួចគាត់មិនហ៊ានសម្រានឲ្យលក់ស្ងប់ទេគាត់មានចិត្តមួយតែចាំមើលអញ្ចឹងណាស្រាប់តែរំពេចនោះគាត់ភ្លៀកភ្នែកតន្តិចប្រពន្ធរបស់គាត់អ៊ំស្រីនោះធ្លាក់ទៅលើសាបលាន់សោកដឹងអញ្ចឹងទៅប្រកែករបស់គាត់បោកជាមួយសាបបងប្អូនណាគាត់ស្រែកយំទាំងយប់ណារួចពេលនោះអ៊ំប្រុសនឹងក៏លួងគាត់ថាមានរឿងអីអញ្ចឹងទៅស្រាប់តែអ៊ំស្រីនឹងខឹងគាត់ថានៅសុកសុកបែរជាធាក់គាត់ទម្លាក់ដីរួចពេលនោះអ៊ំប្រុសនឹងប្រាប់ថាមិនមែនទេក៏ប៉ុន្តែមិនហ៊ាននិយាយរឿងដែលគាត់ធ្លាក់ក្រែរឿងដែលគាត់នឹងតកិច្ចប្រកែកជាមួយនឹងជញ្ជាំងទេអញ្ចឹងវេលានោះខឹងគ្នាឆ្លោះគ្នាមួយម៉ាត់មកកតគ្នាមួយពីរមួយពីរទៅប្រហែលជាម៉ោង4ម៉ោង5ពួកគាត់នឹងក៏លែងសម្រានមកដល់ផ្ទះអ៊ំស្រីស្រីនេះគាត់ក៏បានរៀបរាប់តាមដំណើរតំណងនឹងទៅថាមកើតទេម្អូនអើយផ្ទះនឹងនៅមិនបានទេបងឯងហើយនឹងអញនេះអេដមីនសុំស្មាតូបងឯងហើយនឹងអញនេះឆ្លោះប្រកែកគ្នាទាំងយប់បងឯងនេះថាអញនឹងធាក់គេទម្លាក់ក្រែហួយអញនេះមិនបានធាក់គេទេគេធ្លាក់ក្រែដល់ខ្លួនឯងហួយអ៊ំស្រីនឹងគាត់ប្រកែកថាមិនមែនទេទាញដៃខ្ញុំធាក់ខ្ញុំទម្លាក់ក្រែនៅសុកសុកខ្ញុំមិនណាតែដេកធ្លាក់ក្រែអញ្ចឹងនោះអញ្ចឹងអ៊ំប្រុសហ្នឹងក៏រៀបរាប់តាមដំណើរតំណងថាម៉ែវាអើយមុននឹងឯងធ្លាក់ក្រែនេះខ្ញុំនឹងធ្លាក់មុនឯងម្ដងហើយតកិច្ចក្បាលជាមួយនឹងសាបខាងក្រោមស្ទើរទៅរលុងខួរអស់ហើយនេះអញ្ចឹងខ្ញុំក៏ឲ្យឯងតែដេកខាងហ្នឹងខ្ញុំមកដេកខាងនេះម្ដងហូចចំដេកខាងនេះគ្រាន់តែរលីវឯងមានដឹងដែរអត់គេរុញក្បាលខ្ញុំតកិច្ចជាមួយនឹងជញ្ជាំងរលងខួរម្ដងទៀតរួចដល់ទៅពេលខ្ញុំវិលមុខវិលក្បាលអញ្ចឹងទៅក៏ខ្ញុំមិនហ៊ានដេកខ្ញុំប្រយ័ត្នអញ្ចឹងទៅគ្រាន់តែភ្លៀកភ្នែកបន្តិចស្រាប់តែឯងធ្លាក់ក្រែអញ្ចឹងពេលដែលគាត់និយាយប្រាប់សាច់រឿងទាំងអញ្ចឹងទៅអ៊ំស្រីនឹងក៏រៀងស្ងប់ចិត្តប្រពន្ធរបស់គាត់នឹងរៀងស្ងប់ចិត្តអញ្ចឹងទៅសួរទៅអ៊ំស្រីស្រីនេះថាពិតជាមានរឿងអញ្ចឹងមែនម្អូនសម័យនេះគឺថាពីមុនថាសម័យពលពតមានខ្មោចស្លាប់ច្រើនហួយមកដល់សម័យនេះហើយប្រហែលជាខ្មោចទាំងអស់នោះទៅចាប់ជាតិចាប់កំណើតអស់ហើយមើលទៅនោះអញ្ចឹងគណៈនោះឯងអ៊ំស្រីស្រីនឹងក៏រៀបរាប់តាមដំណើរតំណងសាច់រឿងថាបងអើយសាវអើយគាត់ខ្សែចិនណាគាត់ថាបងអើយសាវអើយផ្ទះហ្នឹងកាលពីមុនមានពីរនាក់ប្តីប្រពន្ធឬក៏គូស្នេហ៍ពង្រត់គ្នាយ៉ាងណាក៏ខ្ញុំមិនដឹងដែរមកស្នាក់នៅក្នុងផ្ទះហ្នឹង
នៅបាន3ខែខាងប្រុសនោះបាត់ដំណឹងឈឹងនៅសល់ខាងស្រីរស់នៅបានប្រហែលជា6 7ខែខ្ញុំស្មានតែតើណាបាត់ហើយស្រាប់តែស្លាប់នៅក្នុងផ្ទះហ្នឹងហូចពេលស្លាប់នៅអត់មានអ្នកណាដឹងទេក៏ប៉ុន្តែរំលងបានប្រមាណខែក្រោយមកហ្នឹងក៏មានគ្រួសារមួយប្រហែលជាមានបងប្អូននៅជិតនឹងដែរហើយគេឲ្យមកបោសផ្ទះនឹងនៅក៏ប៉ុន្តែឃើញមានអ្នកស្លាប់អញ្ចឹងទៅគេបានត្រឹមតែបោសសម្អាតយកសពទៅធ្វើកិច្ចធ្វើពិធីរួចហើយគេមិនបាននៅផ្ទះនឹងទេគេក៏ចាក់ចេញទៅឲ្យខ្ញុំមើលឃើញតំណងរៀងកន្លងទៅយូរដែរហើយខ្ញុំថាប្រហែលជាលែងអីខ្ញុំក៏ឲ្យបងនឹងបោសផ្ទះនឹងនៅទៅពុទ្ធពេលនោះបងរបស់គាត់បងប្រុសបងប្អូនហើយខឹងគាត់ប្រាប់ថាជេរគាត់តែម្ដងណាព្រឹកឡើងនោះអត់ងុយផងមួម៉ៅផងទើបទៅឆ្លោះជាមួយនឹងប្រពន្ធរបស់គាត់ផងជេរអ៊ំស្រីស្រីណាជេរយោអញ្ចឹងទៅខឹងសម្បាថាផ្ទះមានគេងាប់ឲ្យអញមកនៅអញមានផ្ទះមានសំបាយនៅស្រុកឯណោះអញនៅជាសុខជាសានមិនដែលលឺមាត់លឺកទេផ្ទះនេះនៅត្រឹមតែមួយយប់ឆ្លោះគ្នាប៉ុណ្ណឹងបើសិនជានៅ3យប់ប្រហែលជាព្រាត់ប្រាស់គ្នាហើយមើលទៅម៉ៅអើយជេរបតិចហើយអញ្ចឹងទៅក៏ប្រាប់ថាអញលែងនៅហើយទៅស្រុកអញវិញព្រោះឯងនឹងបើនៅបន្តនៅភ្នំពេញហ្នឹងក៏នៅទៅបើសិនជាមិនទៅស្រុកអញអត់ចេះនៅទេអញទៅស្រុកអញវិញហើយធ្វើចំការឯណោះស្រួលខ្លួនជាងអត់មានសមអភ័យទោសណាគាត់និយាយជាមួយនឹងប្អូនរបស់គាត់ប្រាពាកអាឯងអញមឹងអញ្ចឹងពេលដែលអ៊ំដែលត្រូវមកបោសផ្ទះនៅហ្នឹងគាត់ត្រឡប់ទៅផ្ទះរបស់គាត់វិញរឿងរន្ធត់ហ្នឹងក៏កើតមានបន្តទៀតបន្តទៀតហ្នឹងដោយសារតែអ៊ំស្រីស្រីហ្នឹងគាត់ធ្លាប់ឃើញបលឹងខ្មោចមនុស្សស្រីដែលមកនៅក្នុងផ្ទះហ្នឹងបង្ហាញឲ្យគាត់ឃើញអញ្ចឹងទៅដល់ទៅពេលថ្ងៃក្រោយមកគាត់បានជួបជាមួយនឹងអ៊ំស្រីម្នាក់គាត់ជាអ្នកលក់នំដូចគ្នាតែមើលគាត់ទៅតំណងជាចេះមន្តគុំខ្លះខ្លះអញ្ចឹងណាបងប្អូនគាត់ក៏បានសួរនាំថានៅផ្ទះនោះមានពីរអ្នកប្តីប្រពន្ធមកស្នាក់នៅឥឡូវនេះបាត់ប្តីតែប្រពន្ធនឹងស្លាប់នៅកន្លែងហ្នឹងហេតុអីបានជាបលឹងនឹងអត់ទៅណានៅផ្ទះហ្នឹងវេលានោះអ៊ំស្រីដែលគាត់លក់នំគាត់ប្រាប់ថាម្នាងអើយស្នេហាមនុស្សស្នេហាខ្មោចវាខុសគ្នាណាកាលដែលនៅរស់ជាមនុស្សក្បត់គ្នាទៅវិញទៅមកអញ្ចឹងទៅមិនយូរប៉ុន្មានទេអាចនឹងឆាប់សាប្រលៀបខាងប្រុសនោះក៏ឈឺចាប់ពី3ឆ្នាំទៅក៏រំសាយចិត្តខាងស្រីនេះឈឺចាប់មួយឆ្នាំ2ឆ្នាំអញ្ចឹងទៅរំសាយចិត្តតែសម្រាប់ស្នេហាខ្មោចវាខុសពីស្នេហាមនុស្សបើជាប់ចិត្តរឿងអ្វីមួយជាប់ជំពាក់រឿងអ្វីមួយគឺមិនងាយរសាយទេអាចនឹងចងចាំទាល់តែយើងអស់ជីវិតឯណោះទើបគេរំសាយចិត្តបានអញ្ចឹងវេលានោះអ៊ំស្រីស្រីនឹងក៏ប្រាប់ថាចឹងតើបានជាបងរបស់ខ្ញុំមកបោសផ្ទះនឹងនៅមិនបានប្រហែលជាគេមិនចង់ឲ្យនៅពីព្រោះអីផ្ទះនឹងគេត្រូវរងចាំប្តីគេអញ្ចឹងណាហូចអ៊ំស្រីក៏ប្រាប់ថាត្រូវហើយផ្ទះនឹងគេរងចាំប្តីរបស់គេបើចង់នៅបានអាចនឹងមានគឺថាគ្រូខ្លាំងមករំងាប់មកបង្ក្រាបអីអញ្ចឹងទៅនៅបានតែបើសិនជាមិនមានគ្រូមករំងាប់មកបង្ក្រាបទេมันអាចរស់នៅបានទេខ្មោចដែលជាប់ជំពាក់អញ្ចឹងប្រកបណាស់គេទីថាធ្វើយ៉ាងម៉េចក៏ដាក់ឲ្យតែឈ្នះយើងអញ្ចឹងណាហូចពេលនោះ
អ៊ំស្រីក៏ប្រាប់ថាមិនខ្វះផ្ទះនៅទេមើលមើលទៅកន្លែងណាតំណងឲ្យបងឯងមកនៅទៅពុចពេលនោះអ៊ំស្រីស្រីនោះប្រាប់ថាអ៊ំកើតទេអ៊ំអើយមកនៅបានខ្ញុំហៅគាត់យូរហើយតែគាត់មិនងាយមកទេដល់ទៅពេលលើកនេះមកបែរជាចំផ្ទះខ្មោចធ្វើបាបគាត់គាត់មិនបានដេកមិនបានពួនទាំងប្តីទាំងប្រពន្ធពុចខឹងខ្ញុំជេរខ្ញុំដោយពាក្យសម្ដីអសរោះជាច្រើនអញ្ចឹងលើកក្រោយខ្ញុំលែងហ៊ានហៅគាត់មកហើយអួតដល់តែពេលនិយាយគ្នាជាមួយអ៊ំនឹងហើយក្រោយក្រោយមកទៀតអ៊ំស្រីស្រីនេះគាត់តែងតែឃើញឃើញមានមនុស្សស្រីតែងតែឈរនៅមុខផ្ទះមើលទៅដូចថាសកុតសកុំអញ្ចឹងណាបងប្អូនតែមិនដឹងថានាងលំបាកចិត្តឬក៏ជាប់ជំពាក់ដោយអ៊ំដែលលក់នំនឹងថាក៏មិនដឹងពុចនៅបានប្រហែលជា 5-6 ខែបងប្រុសរបស់គាត់នឹងក៏ហៅគាត់ឲ្យទៅនៅស្រុកកំណើតវិញជាមួយនឹងម្ដាយគាត់ណាថាម្ដាយចាស់ហើយមកនៅផ្ទះឯនេះនៅភ្នំពេញនឹងអាចនឹងថាមានសង្គ្រាមពិបាករត់ឯងចេះចោះបងប្អូនហើយខ្លាចបែកបាក់បងប្អូនខ្លាចបាត់បង់រកសពរកញាតិនឹងអត់ឃើញឯងចេះចោះលើកហេតុផលផ្សេងផ្សេងអ៊ំស្រីស្រីនឹងក៏ត្រឡប់ទៅនៅស្រុកគៀនស្វាយស្រុកកំណើតវិញពួកគាត់ប្រាប់ថាផ្ទះរបស់គាត់ហ្នឹងបើសិនជានៅសពថ្ងៃហ្នឹងរាប់លានដុល្លារណាបងប្អូនតែដូចថាគាត់គ្មានវាសនាអញ្ចឹងណាបានត្រឹមតែនៅមួយរយៈហើយក៏ត្រឡប់ទៅស្រុកកំណើតវិញអញ្ចឹងទៅអញ្ចឹងសាច់រឿងរបស់អ៊ំស្រីស្រីអេដមីនរៀបរាប់មកប៉ុណ្ណេះក្រែងខុសឆ្គងត្រង់កន្លែងណាពីព្រោះអីថាកើតមិនទាន់សាច់រឿងឆ្នាំ9ជាង91ដូចថាអេដមីននៅតូចពេកក៏មិនដឹងតែអ្វីដែលអេដមីនចាំច្បាស់បំផុតត្រឹមឆ្នាំ93មករហូតមកដល់ឆ្នាំ2024នេះដូចថាលែងសូវច្បាស់វិញហើយកាន់តែចាស់កាន់តែភ្លេចអញ្ចឹងរាល់ការសម្រាយសាច់រឿងបើសិនជាអេដមីនក៏និយាយពាក្យមិនសមរម្យដូចជាពាក្យអាឯងអញមឹងក៏សូមបងប្អូនអនុគ្រោះផងជាចុងក្រោយសូមអរគុណសូមជម្រាបលា